បងបងទាំងអស់គ្នា promotion សម្រាប់កុមារខ្មែរជាមួយនឹងសរងចិនដែលយើងបានធ្វើការដេរឲ្យបងដេរចេញពីក្នុងខាងស្រីសុកទៅត100%តែម្ដងបងបងទាំងអស់គ្នាងាកមកគ្រប់គ្រងជាមួយនឹងស្នាដៃកូនខ្មែរបងសម្លាញ់ណាចាផលិតផលនៅក្នុងស្រុកចាបង្កើតដោយស្នាដៃកូនខ្មែរយើងត100%តែម្ដងបងជាមួយនឹងសរងចាហើយជាមួយនឹងក្រមាខ្មែរបងក្រមានេះគឺជាប្រភេទសាច់លីឡុងចាំតិចបងចាំខ្ញុំធ្វើការលាជូនដល់បងបងទាំងអស់គ្នាមើលចាសរងនេះគឺជាប្រភេទសរងចិនបងសរងនេះបងបងទាំងអស់គ្នាធ្វើការជ្រើសរើសយកចាម្ដុំនេះគឺយើងមាន10បងហើយយើងមានច្រើនពណ៌ខ្លាំងមែនតើបងចង់បានឡាយផ្កាក៏បានបងចង់បានកលាហូក៏បានដែរបងចាចង់បានពណ៌ចាស់ពណ៌ខ្ចីគឺយើងមានទាំងអស់តែម្ដងបងចាសរង100នេះគឺជូនបងត្រឹមតែ100ដុល្លារបងស្រឡាញ់ហើយកម៉ាលីឡុង150យើងគិត100យើងគិតជូនបងត្រឹមតែ150ដុល្លារបងខ្ញុំឲ្យបងមើលកម៉ាខ្ញុំបន្តិចបងកម៉ានេះគឺយើងធ្វើដោយដៃកូនខ្មែរយើងផ្ទាល់100%តែម្ដងបងផលិតផលនៅក្នុងស្រុកនេះបងបងខ្ញុំបញ្ជាក់តិចកម៉ានេះគឺជាប្រភេទកម៉ាដែលសាច់វាក្រាស់បងអានេះគឺស្លៀកបានណាចាអានេះស្លៀកបានបងស្រឡាញ់អានេះគឺធំខ្លាំងមែនតើបងរដងទិញបានជាមួយនឹងតម្លៃប៉ុណ្ណាខ្ញុំអត់ដឹងទេប៉ុន្តែក៏រដងទិញបានជាមួយនឹងកម៉ាទូចទូចបែបនេះបងស្រឡាញ់អញ្ចឹងកម៉ាពីខាងស្រីសុកគឺបងបងទាំងអស់គ្នាចាកុំមានការបារម្ភឡើយបងស្រឡាញ់ព្រោះដោយសារអីយើងលក់ជាមួយនឹងចាតម្លៃល្អខ្លាំងមែនតើបងចា100ក្រមាគឺយើងគិតជូនបងត្រឹមតែ150ដុល្លារឯងបងហើយស្លៀកបានបងស្រឡាញ់អានេះសាច់វាក្រាស់ហើយប្រវែងប្រវែងវែងទំហំវាធំបងស្រឡាញ់ចាមកជាមួយនឹងប្រភេទសរងចិនបងចាមកជាមួយនឹងប្រភេទសរងចិនបងស្រឡាញ់មកជាមួយនឹងប្រភេទសរងចិននេះគឺជាប្រភេទសរងចិនដែលយើងបានធ្វើការដេរឲ្យបងស្រឡាញ់ឲ្យមានច្រើនពណ៌ខ្លាំងមែនទែនតែម្ដងបងនេះសរងនេះសាច់វាក៏ស្អាតដែរបងស្រឡាញ់សាច់នេះគឺជាប្រភេទសាច់ក្រាស់ហើយសាច់លេខ1បងសាច់ល្អនេះបងបងរដងផឹកទិញជាមួយនឹងសាច់មួយដែលរៀងស្ដើងខ្លាំងមែនទែនឆាប់ស្រូតឆាប់អត់ស្រូតឆាប់ជាមួយនឹងអឺសូត្រជាមួយនឹងសាច់កណាត់សាច់ចេះវាចាំបងប្អូនទាំងអស់គ្នាថ្ងៃនេះជ្រើសរើសពី50សុកបានបងសម្រាប់យើងមានច្រើនពណ៌ខ្លាំងមែនតើបងសរង100យើងគិតជូនបងត្រឹមតែ100ដុល្លារបងសម្រាប់ឲ្យដេឲ្យស្រាប់ស្រាប់បងសម្រាប់មានពណ៌ចាស់មានពណ៌ខ្ចីពណ៌ឆាតបងយើងមានច្រើនខ្លាំងមែនតើចុះបងណាដែលគាត់មានតម្រូវការបងបងអាចធ្វើការ chat ចូល page បានចាយើងទៅបោះដុំលក់បន្តបានបងសម្រាប់ណាចាកុំភ្លេចមកជ្រើសរើសពីខាង50សុកទាំងអស់គ្នាអរគុណច្រើនមកបង។